យកបងប្រុសនឹងខោកោខាខោសៀងនេះសំណាក់គុំដូសសៀវហើយកាលនឹងដូចអស់ប្រហែលប្រហែលម៉ឺន20,000 30,000មាននិទេស A និទេស B ណាហើយឆ្នាំនេះអ៊ំនឹងបន្តទៀតហើយក្មួយៗណាដែលមាន A ហ្នឹងចង់ទៅរៀនភ្នំពេញអស់លទ្ធភាពជួបអ៊ំអ៊ំកលក្ខណៈទៀតបាទមានក្រុមការងារយើងនៅនោះទៀតអញ្ចឹងក្មួយៗទៅអាចមានអីត្រូវអាកាលណាក្មួយៗក្នុងមានលក្ខណៈតាមរ៉ាប់នេះគឺដើម្បីយើងយកលោកដាក់មិនអីយ៉ាងចំហអញ្ចឹងលោកបាទបាក់បាទអីគោលយកមកឲ្យប្រេសិនចូលចូលទៅបាទណាចូលកែរបស់ខ្លួនហើយនិយាយសារគេI'm going to be